នេះញ៉ាំមីសួរញ៉ាំមីសួរយើងមិនមែនមានតែមីសួរទេគឺយើងមានគ្រឿងផ្សែផ្សំគ្រប់មុខមួយមុខបន្តិចមួយមុខបន្តិចដើម្បីទទួលបានញ៉ាំមីសួរដ៏មានឲ្យជ្រសឈ្ងុយឆ្ងាញ់ក្នុងមានដូចជាសាច់មានដូចជាបន្លែក៏ដូចជាគ្រឿងទេសផ្សេងផ្សេងៗបូកបញ្ចូលគ្នាទៅធានាថាបងប្អូននឹងទទួលបានរសជាតិញ៉ាំមីសួរដ៏មានឲ្យជ្រសឈ្ងុយឆ្ងាញ់បាទឈ្ងុយឆ្ងាញ់ពីរដងណា ជម្រាបសួរក៏ដូចជាសួស្តីបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel និង Page CM1 Mission អញ្ចឹងចង់ដឹងថាតើវិធីនៃការញ៉ាំមីសួររបស់យើងនោះគេធ្វើមិនទៅបាទរបៀបនៃការធ្វើញ៉ាំមីសួរនោះគេធ្វើបែបណាខ្ញុំមកនាំអារម្មណ៍បងប្អូនមកមើលពីវិធីនៃការធ្វើក៏ដូចជាគ្រឿងផ្សំរបស់វាទាំងអស់គ្នាអញ្ចឹងជាដំបូងឡើយគឺយើងត្រូវចាប់ផ្ដើមមកធ្វើការចិញ្ច្រាំសាច់ជ្រូករបស់យើងសាច់ជ្រូកនេះគឺសាច់ជ្រូក3ជាន់ណាយើងយកមកចិញ្ច្រាំឲ្យបានម៉ត់បែបនេះទៅបន្ទាប់មកយើងយកវាបាទមកធ្វើការឆាឬក៏លីងវាដើម្បីឲ្យឆ្អិនណាបងប្អូនណាបាទសាច់ជ្រូកនេះបើសិនជាបងប្អូនចង់ស្ងោរហើយធ្វើការហាន់ជាចំណិតស្រាលៗក៏បានដែរប៉ុន្តែបែបខ្ញុំនេះខ្ញុំធ្វើការចិញ្ច្រាំវាបានម៉ត់ហើយយើងយកវាមកបាទធ្វើការឆាក៏ដូចជាលីងឲ្យបានឆ្អិនអញ្ចឹងសាច់ជ្រូករបស់យើងនេះបន្ទាប់ពីយើងឃើញថាឆាបានឆ្អិនបន្តិចទៅយើងចាប់ដើមធ្វើការដាក់ទឹកណាទឹករបស់យើងធម្មតាហ្នឹងយើងដាក់ទឹកតែបន្តិចល្មមទេអត់ដាក់ទឹកច្រើនទេអញ្ចឹងបន្ទាប់ពីដាក់ទឹកហើយបាយរងចាំឲ្យសាច់ជ្រូករបស់យើងបានឆ្អិនល្អណាពេលយើងដាក់ទឹកទៅសាច់ជ្រូករបស់យើងបានឆ្អិនល្អអញ្ចឹងបន្ទាប់ពីសាច់ជ្រូករបស់យើងបានឆ្អិនល្អយើងធ្វើការដួសសាច់ជ្រូករបស់យើងហ្នឹងបាទមកទុកមួយអន្លើសិនមកបន្តពីនេះខ្ទះដដែលហ្នឹងដែលយើងបានប្រើមុនហ្នឹងយើងចាប់ដើមយកគ្រឿងសមុទ្ររបស់យើងហ្នឹងមកធ្វើការស្រុះវាណាបងណាចំពោះបង្គាមឹករបស់យើងបាទនិយាយពីបង្គាវិញយើងធ្វើការបកសបកវាចេញទៅបន្ទាប់មកបាទយើងយកមឹករបស់យើងហ្នឹងមកហាន់វាជាចំណិតតូចធំទៅតាមការចូលចិត្តណាបន្ទាប់មកយើងធ្វើការលាងសម្អាតបានស្អាតមកហើយយកវាមកស្រុះបែបនេះអញ្ចឹងយើងស្រុះមកបន្តិចទៅឃើញថាវាចេញទឹកព្រៃហើយចំពោះការស្រុះនេះអត់ដាក់ទឹកទេតែកាលណាយើងលីងចុះលីងឡើងទៅបាទគ្រឿងសមុទ្ររបស់យើងនេះចេញទឹកព្រៃហើយអញ្ចឹងបន្ទាប់ពីយើងឃើញថាបង្គាមឹករបស់យើងនេះបាទបានឆ្អិនមកល្មមហើយបាទកុំឲ្យឆ្អិនពេកណាឆ្អិនមកល្មមឆ្អិនហើយយើងធ្វើការស្រង់វាទុកមួយឡែកបាទមួយលើសិនមកបន្តមកទៀតយើងធ្វើការដាំទឹកឲ្យបានពុះហើយយកមីសួររបស់យើងនេះមកស្រុះហើយមួយនឹងស្រុះបងប្អូនយើងត្រូវយកមីសួររបស់យើងនេះទៅត្រាំទឹកត្រជាក់ទឹកធម្មតារបស់យើងនេះឲ្យទន់សិនបន្ទាប់មកធ្វើការកាត់វាលក្ខណៈថាជាខ្លីៗមកល្មមណាបាទកាត់មីសួររបស់យើងខ្លីៗល្មមក្នុងការញ៉ាំរបស់យើងបើយើងដាក់វែងពេកវាអាចធ្វើឲ្យបាទមីសួររបស់យើងពិបាកក្នុងការញ៉ាំណាអញ្ចឹងបន្ទាប់មកយើងធ្វើការស្រុះមកល្មមទេបាទមកល្មមបាទក្រោមមួយនាទីឬក៏លើមួយនាទីតិចតួចទេតោះមកយើងធ្វើការស្រង់វាបាទទុកវាឲ្យស្រស់ទឹកមិនលើសិនមកអញ្ចឹងបន្តមកយើងធ្វើការរៀបចំជាមួយនឹងគ្រឿងផ្សំផ្សេងផ្សេងជាមួយនឹងញ៉ាំបាទមីសួររបស់យើងមុននឹងខ្ញុំនិយាយថាមីសួររបស់យើងពិបាកញ៉ាំតែតាមពិតយើងពិបាកញ៉ាំដោយសារមីសួរខ្សែវែងវែងពេកអញ្ចឹងណាអញ្ចឹងបន្តមកយើងរៀបចំមកគ្រឿងផ្សំរបស់យើងបានចប់ទឹកគ្រប់ហើយជាមួយនឹងញ៉ាំមីសួររបស់យើងមានជាមួយនឹងបាទមឹករបស់យើងនេះក៏ដូចជាបង្គារបស់យើងនេះបាទគ្រឿងសមុទ្រណាចំពោះសាច់ជ្រូកចិញ្ច្រាំរបស់យើងនេះធ្វើការបាទធ្វើការលាងឲ្យបានស្អាតឲ្យបានឆ្អិនអញ្ចឹងមកបន្តពីនេះយើងមានជាមួយនឹងគ្រឿងទេសរបស់យើងមានជាមួយម្ទេសក៏ដូចជាបាទខ្ទឹមសរបស់យើងចំពោះខ្ទឹមសនិងម្ទេសនេះបងប្អូនចង់បុកក៏បានបាទកិនក៏បានដែរតាមចំណូលចិត្តបងប្អូនណាបើសិនជាមានម៉ាស៊ីនកិនក៏ល្អដែរវាម៉ត់ល្អអញ្ចឹងទៅហើយបន្តមកទៀតយើងមានជាមួយបន្លែរបស់យើងមានជាមួយប៉េងប៉ោះទូចទូចនេះបើសិនជាវាធំពេកវាអាចពុះជាពីរអញ្ចឹងណាបងណាបន្តមកយើងមានជាមួយខ្ទឹមក្រហមមកចិត្តជាចំណិតដូចខ្ញុំអញ្ចឹងមកគឺធានាថារសជាតិបាទញ៉ាំរបស់យើងគឺនឹងឆ្ងាញ់តែម្ដងយើងមានជាមួយនឹងជីអាណារបស់យើងនេះបងប្អូនណាបាទដើម្បីបង្កើតក្លិនឈ្ងុយឈ្ងុយនៅក្នុងញ៉ាំរបស់យើងជាមានជាមួយក្រូចឆ្មាក្រូចស្រស់ស្រស់អញ្ចឹងគឺនឹងជាតិតែម្ដងជាមួយញ៉ាំមីសួររបស់យើងនេះឯងអញ្ចឹងគ្រឿងផ្សំរបស់យើងបានរៀបចំរៀបរាល់ហើយឥឡូវកុំឲ្យខាត់ពេលយូរយើងចាប់ដើមធ្វើការញ៉ាំតែម្ដងទៅបាទជាមួយនឹងមីសួររបស់យើងនេះបន្ទាប់យើងធ្វើការស្រស់ហើយយើងទុកវាឲ្យត្រជាក់អញ្ចឹងមកយើងទុកវាឲ្យស្រស់ទឹកអញ្ចឹងមកពេលយើងយកទៅញ៉ាំទៅវាងាយស្រួលមែនតើរៀបរាប់គ្រឿងផ្សំរបស់យើងចប់សពគ្រប់ហើយចាប់ដើមធ្វើការញ៉ាំមីសួររបស់យើងតែម្ដងទៅបាទធ្វើការចាក់ជាមួយនឹងខ្ទឹមសក៏ដូចជាម្ទេសដែលយើងបានបុកចូលគ្នានឹងចូលមកក្នុងបាទចានធំមួយមកបន្ទាប់មកធ្វើការដាក់ជាមួយទឹកត្រីបន្ទាប់ពីទឹកត្រីបងប្អូនយើងលួចដាក់ជាមួយនឹងទឹកផុករបស់យើងបន្តិចមកបើសិនជាចូលចិត្តតែបើអត់ចូលចិត្តទេមិនបាច់ដាក់ក៏បានដែរទឹកផុករបស់យើងនេះណាតមកដាក់ជាមួយនឹងបាទប៊ីចេងឬជាស្ករសរបស់យើងនឹងមកតមកធ្វើការច្របល់គ្រឿងផ្សំទាំងនេះជាមួយនឹងគ្រឿងទេសរបស់យើងនឹងបញ្ចូលគ្នាឲ្យបានសព្វចូលគ្នាល្អមកកំឡុងពេលច្របល់គ្រឿងទេសក៏ដូចជាគ្រឿងផ្សំរបស់យើងបញ្ចូលគ្នានេះបាទចំពោះម្ទេសរបស់យើងបើសិនជាដាក់ម្ទេសច្រើនណាគឺឆ្លក់បាទហឹលគឺធំក្លិនហឹលធំក្លិនឆ្លក់អញ្ចឹងណាមើលទៅឃើញថាគ្រឿងទេសរបស់យើងនេះទំនងគួរចង់ទទួលទានខ្លាំងមែនតើអញ្ចឹងបន្ទាប់ពីយើងធ្វើការកូរគ្រឿងផ្សំរបស់យើងបានចប់សព្វគ្រប់ហើយបងប្អូនយើងចាប់ដើមធ្វើការបាទច្បាច់ក្រូចឆ្មារបស់យើងចូលមកច្បាច់មកល្មមជូរណាបងប្អូនណាបើសិនជាចូលចិត្តជូរដាក់រៀងក្រែតិចមកបាទរៀងច្រើនបន្តិចមកតែបើសិនណាមិនសូវចូលចិត្តជូរទេអាចដាក់មកល្មមល្មមតាមចំណូលចិត្តបងប្អូនអញ្ចឹងទៅណាអញ្ចឹងបន្ទាប់ពីបងប្អូនយើងបានច្បាច់ក្រូចឆ្មារបស់យើងចូលមកក្នុងគ្រឿងទេសរបស់យើងនេះគ្រឿងផ្សំរបស់យើងនេះបានចប់សព្វគ្រប់ហើយបងប្អូនយើងធ្វើការច្របល់គ្រឿងផ្សំរបស់យើងជាមួយក្រូចឆ្មារបស់យើងហ្នឹងឲ្យបានចូលគ្នាបានស្អិតល្មុតចូលគ្នាមកបាទចូលជាតិនេះបានល្អណាបន្តពីនេះបងប្អូនយើងកុំរងចាំយូរឡើយចាំបានធ្វើការដាក់ជាមួយមីសួររបស់យើងចូលមកក្នុងចានមកញ៉ាំមីសួររបស់យើងតែម្ដងបន្ទាប់ដាក់មីសួរហើយដាក់ជាមួយនឹងគ្រឿងសមុទ្ររបស់យើងចូលមកបន្ទាប់ពីគ្រឿងសមុទ្រយើងមានជាមួយសាច់ជ្រូកបាទជ្រូកត្រាំរបស់យើងដែលយើងបានលេងស្អាតហ្នឹងបាទលេងស្អាតលេងឆ្អិនហ្នឹងបាទចូលមកក្នុងគ្រឿងញ៉ាំរបស់យើងនេះមកបន្ទាប់មកធ្វើការដាក់ជាមួយនឹងបាទទេក្រហមសំទោសបាទខ្ទឹមក្រហមក៏ដូចជាប៉េងប៉ោះរបស់យើងហ្នឹងបន្លែរបស់យើងហ្នឹងក៏ដូចជាបាទជីអាណារបស់យើងនេះមកបន្តពីនេះក្រោយពីបានដាក់គ្រឿងផ្សំញ៉ាំមីសួររបស់យើងចូលមកក្នុងចានញ៉ាំមីសួររបស់យើងរួចរាល់ហើយចាប់ដើមធ្វើការញ៉ាំមីសួររបស់យើងហ្នឹងតែម្ដងមកហើយការញ៉ាំនេះបងប្អូនចង់ញ៉ាំដែលប្រើដៃបាទផ្ទាល់ផ្ទាល់ក៏បានដែរបើសិនជាបងប្អូនញ៉ាំដែលដាក់គ្រួសារណាយើងញ៉ាំដៃក៏បានដែរគ្រាន់តែមានថងអីដើម្បីជាអនាម័យអញ្ចឹងណាហើយបើសិនជាបងប្អូនចង់ញ៉ាំដែលប្រើសមឬក៏លាព្រាអីវែកអីក៏បានដែរតាមចំណូលចិត្តបងប្អូនណាធ្វើម៉េចឲ្យស្រួលបងប្អូនអញ្ចឹងណាហើយចំពោះខ្ញុំនេះគឺខ្ញុំប្រើបែបថាថងស្រោមដៃដើម្បីការពារហៅថាអនាម័យបងប្អូនណាអញ្ ចឹងហើយវិធីនៃការញ៉ាំមីសួររបស់យើងនេះក៏មិនជាប្របាក់អីដែរបាទគ្រឿងផ្សំរបស់យើងក៏មានតែប៉ុណ្្នឹងហើយបើសិនជាបងប្អូនមានវិធីនៃការញ៉ាំមីសួរផ្សេងផ្សេងបងប្អូនយើងអាចធ្វើការចែករំលែកមតិនៅក្នុងវីដេអូរបស់ខ្ញុំនេះបានពីព្រោះថាវិធីក្នុងការញ៉ាំមីសួររបស់យើងគឺមានច្រើនបែបច្រើនប្រភេទចឹងណាបងប្អូនណាបាទវាអត់ដូចគ្នាទេអាចថាខុសគ្នាតិចតួចទៅតាមតំបន់ទៅតាមទីកន្លែងដែលបងប្អូនរស់នៅចឹងណាតាមជនបទតាមទីក្រុងចឹងទៅចឹងបន្ទាប់ពីយើងធ្វើការញ៉ាំមីសួររបស់យើងបានចប់សព្វគ្រប់ហើយបងប្អូនយើងធ្វើការភ្លក់ទៅលើរសជាតិទៅថាតើរសជាតិបាទញ៉ាំមីសួររបស់បងប្អូនហ្នឹងរសជាតិត្រឹមត្រូវតាមការចូលចិត្តហើយឬនៅបើសិនណាជាភ្លក់រសជាតិទៅលើញ៉ាំមីសួររបស់បងប្អូនហ្នឹងរសជាតិមិនទាន់ត្រឹមត្រូវតាមការចូលចិត្តទេបងប្អូនយើងអាចធ្វើការបន្ថែមគ្រឿងផ្សំទៅតាមការចូលចិត្តរបស់បងប្អូនចឹងណាអញ្ចឹងចំពោះវិធីក្នុងការធ្វើញ៉ាំមីសួររបស់ខ្ញុំនេះក៏បានបញ្ចប់សព្វគ្រប់ហើយសង្ឃឹមថាបងប្អូននឹងទាន់អ្វីដែលខ្ញុំបានពន្យល់ក៏ដូចជាអធិប្បាយក្នុងវីដេអូនេះអធ្យាស្រ័យបើសិនជាការអធិប្បាយរបស់ខ្ញុំមានការលើសលួសខ្វះខាតក៏ដូចជាខុសឆ្គងត្រង់ពាក្យពេចន៍ណាមួយចូលចិត្តវីដេអូនេះកុំភ្លេចជួយចុច like ក៏ដូចជា Subscribe និង Follow ដើម្បីទទួលបានវីដេអូថ្មីៗពី Channel និង Page របស់ខ្ញុំបាទជាបន្តទៀតអញ្ចឹងវិធីក្នុងការញ៉ាំមីសួររបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយជម្រាបលាកុំភ្លេចធ្វើញ៉ាំមីសួរញ៉ាំទាំងអស់គ្នាបងប្អូនណាbye bye.